រវាងបាទអ្នកបាទបន្ទាយមានជ័យជាមួយអ្នកកំពង់ចាមគឺគាត់អ្នកកំពង់ចាមបាទខាងសុកវៃឈរហើយក្រហមបាទអ្នកបន្ទាយមានជ័យស្រុកមង្គលបុរីបាទឆ្ងាយជាប់ព្រំដែនស្ដាំមកជើងអាយ៉ាកណ្ដាំដៃរបស់បង្គោលបាទបង្គោលក្រហមបាទសុថាមានសុថាលោកឆ្វេង ជួយស្ដាំរបស់ស្ដាំអាយ៉ាទាត់ឆ្វេងមកជើងទៀតហើយគាត់ឥឡូវនេះអាគុំដើរចូលទៅវិញស្ដាំឆ្វេងបាទសុថាគាត់ប្រើក្តាប់ដៃវាយរំខានអត់ឲ្យអាគុំចូលគៀបាទចូលគៀអាគុំនឹងអាចប្រើក្តាប់ដៃច្រើនទៅលើខ្លួនអាចនឹងរាប់ដូចបាទទឹកទី2មុនបាទហើយឆ្វេងស្ដាំឆ្វេងស្ដាំអាយយរបស់វិគីអេមកគុំចូលឲ្យនេះចូលគៀទៅក្តាប់ដៃទៅទៀតហើយលោកឆ្វេងលោកឆ្វេងរបស់សុថាដាក់ចូលភ្លើងខាងឆ្វេងមួយទៀតចូលភ្លើងទៀតអាយ៉ាអាយ៉ាបាទ លោកអាព្យាមបាទទាត់ជើងក្រោមរបស់អាគុំច្រើនមែនទេមិនអត់អីទេសម្រាប់អាគុំលោកឆ្វេងមួយអាគុំចូលលោកស្ដាំម្ដាយចូលស្រាលទេនេះសថាថយថយថយលោកឆ្វេងមួយអាគុំដើរទៅឆ្វេងម្ដាយទៀតផ្ទះជួលល្អមែនទេពេលស្នាមរបស់អាគុំសង អាគុំចូលស្ដាំម្ដាយទៀតសថាប្រើកែងស្ដាំរបស់សុថាម្ដាយទៀតបាទចូលទៀមខាងឆ្វេងយ៉ាងជើងក្រោមមកជើងសិនពីមានសថាលោកឆ្វេងរបស់សាសោយពីក្រោមលោកស្ដាំម្ដាយទៀតហើយផុតលោកឆ្វេងមួយទាត់មកជើងឆ្វេងចូលពេញស្ដាំឆ្វេងវាយពោះទឹកស្ដាំមួយទៀតអូយបាទចាប់គ្រៀងជាប់បាទធ្វើមិនកន្លែងនេះជង្គង់អត់មើលទៅអត់ជង្គង់ទេលោកគ្រូញ៉ាំកណ្ដាលចាប់ញ៉ៃទៅបាយមួយនាទីចុងក្រោយទឹកទី4ឆ្វេងរបស់សុថាសុខាដាក់មកជើងទៀតបាទរកដែររកចាក់ជើងក្រោមមួយលោកឆ្វេងសោយពីក្រោមលោកដាំដៃស្ដាំអីយ៉ាងមិនជាគុំអត់ស្ទើរតដៃសោះបាទលោកស្ដាំធ្វើឲ្យសុថាមានឱកាសបាទប្រើកណ្ដាប់ដៃរំទះជើងរបស់លោកទាត់រំខានមែនទេបាទចូលឆ្វេងស្ដាំណែទៅវិញហើយវាយម្នាក់ម្ដងឆ្វេងស្ដាំឆ្វេងស្ដាំបាទស្ដាំសងពីសុថាសុថាថាវាយចឹងមួយមួយចឹងមកខ្ញុំអត់ស្ូវភ័យតែប្រើកណ្ដាប់ដៃយងនឹងអាចគ្រុនទេណាស្ដាំម្ដាយអូយសោយលោមែនទេពីសុថាជួយមួយទៀតរបស់សាចាក់ក្រោមមកជើងទៀតស្ដាំបាទអាគុំអត់មានឱកាសចូលទៀតទេអ្នកស្ដាំមកជើងទៀតសុថាលុកឆ្វេងបាទទឹកទី4ចិត្តចប់ហើយ លោឆ្វេងម្ដាយចូលទៀតហើយផ្ទៃមុខបាទពេញពេញទៅមកពីមេសុថាស្ដាំម្ដាយលើរបស់សុថាគុំមកសងមកវិញតាមរបស់គុំចាប់ទឹកទី4។